សីតុណ្ហភាពនៅខេត្តកំពតនិងខេត្តកែបបន្តកើនឡើងកម្ដៅជាលំដាប់អ្នករស់នៅក្នុងតំបន់នេះបានរាយការណ៍ថាកម្ដៅបានកើនឡើងគួរឲ្យកត់សម្គាល់រយៈពេល5ឆ្នាំចុងក្រោយនេះនៅឆ្នាំ2024កម្ពុជាឡើងកម្ដៅរហូតដល់43អង្សាសេសម្រាប់កសិករដាំម្រេចការកើនឡើងកម្ដៅបែបនេះធ្វើឲ្យជីវិតនិងការងាររបស់ពួកគាត់កាន់តែលំបាកដល់ពេលអាកាសធាតុក្តៅខ្លាំងប៉ះពាល់ដល់ខ្ញុំអ្នកធ្វើការទាំងអស់គ្នាហត់ខ្លាំងពិបាកដកដង្ហើមពេលវាក្តៅខ្លាំងចំការម្រេចរបស់ខ្ញុំជួបបញ្ហាស្វិតផ្លែក៏អរិចរយទិន្នផលធ្លាក់ចុះនៅឆ្នាំ2024រលកកម្ដៅនិងគ្រោះរាំងស្ងួតបានអូសបន្លាយបង្កឲ្យទិន្នផលមានការធ្លាក់ចុះរហូតដល់ 80% លើចម្ការមួយចំនួនហើយយ៉ាងហ្នឹងឯងអាមេរិកកំពតគឺតាក់ទងនឹងល្បីហើយនឹងមានការនាំចេញច្រើនអញ្ចឹងនៅពេលដែលមានបញ្ហាផលប៉ះពាល់ពីការឡើងកម្ដៅខ្លាំងអញ្ចឹងការនាំចេញក៏ដូចជាសេដ្ឋកិច្ចនៅក្នុងមូលដ្ឋានក៏ទំងល់បាទមានការធ្លាក់ចុះសម្រាប់គម្រោងធ្វើឲ្យផ្ដល់នូវភាពត្រជាក់ដល់តំណាងអាមេរិកជាភាសាខ្មែរឬក៏អង់គ្លេសកំពត Cooling Project នេះក៏បានផ្ដល់នៅអត្ថប្រយោជន៍ច្រើនទៅដល់ស្ត្រីក្នុងតំបន់ហ្នឹងដើម្បីគាត់មានការយល់ដឹងច្រើនទៅលើបច្ចេកវិទ្យាថ្មីដូចជាមានការយល់ដឹងបន្ថែមទៀតទៅលើយន្តការក្នុងការដោះស្រាយឬក៏បន្ស៊ាំខ្លួនទៅនឹងការបម្រែបម្រួលអាកាសធាតុជាពិសេសការឡើងកម្ដៅដោយមានការគាំទ្រពីធនាគារអភិវឌ្ឍន៍អាស៊ីហៅកាត់ថា ADB និងអនុវត្តដោយអង្គការ People in Need អង្គការបន្ទាយស្រីកសិដ្ឋាន Fair Farms និងក្រុមហ៊ុន Solar Green Energy Cambodia ហៅកាត់ថា SOGI បានកំពុងសាកល្បងប្រព័ន្ធត្រជាក់និងប្រព័ន្ធស្រោចស្រពដើរដោយថាមពលពន្លឺព្រះអាទិត្យនៅកសិដ្ឋានរក្សានិងកសិដ្ឋាន Fair Farms នៅខេត្តកែបនិងខេត្តកំពតគេប្រាប់ថាដល់ពេលកម្ដៅព្រះអាទិត្យឡើងខ្លាំងវាអូតូខ្លួនឯងហើយវាបានទឹកសាច់ពីលើមកត្រជាក់ស្រស់ស្រាយស្រោចស្រពដល់គល់ទៀតហើយដល់ម្រេចបានអត់ស្វិតសពូននៅតែខៀវលូតលាស់បានល្អវិញសូឡាវាអាចរេតាមពន្លឺព្រះអាទិត្យទិន្នផលក៏បានច្រើនលើសពីមុនទៀតប្រព័ន្ធនេះជួយបន្ថយកម្ដៅសីតុណ្ហភាពដោយប្រើប្រាស់បច្ចេកវិទ្យាផ្សែងទឹកនិងស្រោចស្រពតាមដំណក់ទឹកដោយស្វ័យប្រវត្តិដែលជួយសន្សំសំចៃទឹកនិងបង្កើនទិន្នផលតាំងពីតម្លើងប្រព័ន្ធស្រោចស្រពសូឡាមកលេងភ័យពីក្តៅហើយជួយសន្សំចៃចំណាយហើយនឹងជួយសន្សំចៃកម្លាំងមនុស្សប្រាក់ចំណូលក៏បានកើនច្រើនជាងមុនមានអារម្មណ៍ថារំភើបសប្បាយចិត្តទិន្នផលកាន់តែល្អប្រសើរលក្ខខណ្ឌការងារកាន់តែមានសុវត្ថិភាពនិងស្ថិរភាពសម្រាប់ស្ត្រីក្នុងវិស័យកសិកម្មនេះគឺជាសកម្មភាពនៃភាពធន់និងការបម្រែបម្រួលអាកាសធាតុចូលរួមលើកកម្ពស់ស្ត្រីនិងបង្កើនការផ្គត់ផ្គង់ជីវភាពរស់នៅប្រចាំថ្ងៃ